សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាលោកអ្នកនាងជាទីមេត្រីអាជ្ញាធរសហរដ្ឋអាមេរិកនឹងបញ្ជូនពលរដ្ឋខ្មែរដែលប្រព្រឹត្តបទល្មើសនៅអាមេរិកចំនួន30នាក់បន្ថែមទៀតទៅកាន់ប្រទេសកម្ពុជានៅថ្ងៃទី22ខែសីហាខាងមុខនេះទាំងអង្គការសង្គមស៊ីវិលនិងសមត្ថកិច្ចកម្ពុជាឲ្យដឹងថាពលរដ្ឋខ្មែរដែលត្រឡប់មកកម្ពុជាទាំងចាប់បង្ខំនោះជួបការលំបាកក្នុងការរស់នៅដោយសារពួកគេបែកបាក់ពីក្រុមគ្រួសារនិងមួយចំនួនពិបាកសម្របខ្លួនក្នុងសង្គមវប្បធម៌ថ្មីទោះជាយ៉ាងណាការនិរទេសពលរដ្ឋខ្មែរដែលរំលោភច្បាប់អាមេរិកទៅកម្ពុជាវិញនេះគឺជាផ្នែកមួយនៃកិច្ចព្រមព្រៀងរវាងប្រទេសទាំងពីរដែលបានចុះហត្ថលេខានៅឆ្នាំ2002ចាលោកថនថារ៉ូមានសេចក្តីរាយការណ៍អំពីរឿងនេះនាយកប្រតិបត្តិអង្គការគាំពារពលរដ្ឋខ្មែរគ្មានទីពឹងលោកតាន់ស៊ូនិចបានឲ្យអាស៊ីសេរីដឹងថាអាជ្ញាធរអាមេរិកនឹងបញ្ជូនពលរដ្ឋខ្មែរចំនួន30នាក់ពីសហរដ្ឋអាមេរិកមកវិញនៅចុងខែសីហានេះទោះជាយ៉ាងណាលោកថាអង្គការរបស់លោកនៅមិនទាន់ទទួលបានបញ្ជីឈ្មោះពីអាជ្ញាធរអាមេរិកនៅឡើយទេរហូតមកដល់ពេលផ្សាយនេះលោកតាន់ស៊ូនិចបញ្ជាក់ថារហូតមកដល់ពេលនេះមានពលរដ្ឋខ្មែរចំនួន639នាក់ហើយត្រូវបានអាជ្ញាធរអាមេរិកបញ្ជូនមកដល់កម្ពុជាវិញក្នុងនោះមានបុរស623នាក់និងស្ត្រីចំនួន16នាក់លោកបន្ថែមថាការប្រឈមខ្លាំងគឺពលរដ្ឋខ្មែរមួយចំនួនដែលត្រឡប់មកកម្ពុជាវិញហើយនោះខ្វះការជួយជុំជ្រែងពីក្រុមគ្រួសារនៅអាមេរិកនិងនៅស្រុកខ្មែរនៅពេលអ្នកត្រូវបញ្ជូនត្រឡប់មកវិញមានចំនួនកាន់តែច្រើនឡើងពលរដ្ឋខ្មែរទាំងនេះខ្វះចំណេះដឹងផ្នែកវប្បធម៌និងភាសាខ្មែរដែលធ្វើឲ្យពួកគេមានការលំបាកក្នុងការធ្វើសមាហរណកម្មសម្រាប់ខ្លួនចូលទៅក្នុងសង្គមខ្មែរលោកតាន់ស៊ូនិចនាយកប្រតិបត្តិអង្គការគាំពារពលរដ្ឋខ្មែរគ្មានទីពឹងបានឲ្យដឹងបន្ថែមទៀតថាពលរដ្ឋខ្មែរប្រមាណ 20% ដែលត្រូវបានបញ្ជូនត្រឡប់មកវិញនោះមានការលំបាកក្នុងការសម្របខ្លួនទៅក្នុងសង្គមដែលគេគិតថាមិនមែនជាប្រទេសរបស់ពួកគេរហូតមកដល់ពេលនេះពលរដ្ឋខ្មែរដែលត្រូវបានបញ្ជូនត្រឡប់មកកម្ពុជាវិញហើយនោះមានចំនួន29នាក់បានស្លាប់ដែលក្នុងនោះ2នាក់បានធ្វើអត្តឃាតយោងតាមកិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលអាមេរិកនិងរាជរដ្ឋាភិបាលខ្មែរកាលពីឆ្នាំ2002សហរដ្ឋអាមេរិកនឹងបញ្ជូនពលរដ្ឋខ្មែរដែលបានប្រព្រឹត្តបទឧក្រិដ្ឋនៅសហរដ្ឋអាមេរិកទៅកាន់ប្រទេសកំណើតវិញក្រោយពីពួកគេបានជាប់ពន្ធនាគារនៅអាមេរិកតាមការកំណត់របស់តុលាការរួចហើយអ្នកដែលត្រូវបាននិរទេសខ្លួនចេញពីអាមេរិកទាំងនោះគឺត្រូវតែជាអ្នកមិនទាន់មានសញ្ជាតិអាមេរិកទោះបីជាពួកគេបានមករស់នៅក្នុងទឹកដីសហរដ្ឋអាមេរិកអស់រយៈពេលជាច្រើនឆ្នាំយ៉ាងណាក្តីពួកគេភាគច្រើនមករស់នៅសហរដ្ឋអាមេរិកតាំងពីវ័យកុមារមកជាមួយឪពុកម្ដាយក្នុងឋានៈជាជនភៀសខ្លួនក្រោយការដួលរលំនៃរបបខ្មែរក្រហមក្នុងករណីពលរដ្ឋខ្មែរដែលមានសញ្ជាតិអាមេរិកហើយក្រោយពេលជាប់ទោសពួកគេនឹងមិនអាចត្រូវបានបញ្ជូនចេញពីប្រទេសអាមេរិកឡើយបើផ្អែកតាមច្បាប់អាមេរិកលោក Aaron Swartz អ្នកនាំពាក្យស្នើទូតអាមេរិកប្រចាំក្រុងភ្នំពេញបានប្រាប់អាស៊ីសេរីតាមសារអេឡិចត្រូនិកកាលពីពេលថ្មីៗនេះថាសហរដ្ឋអាមេរិកនឹងបន្តធ្វើការជាមួយរាជរដ្ឋាភិបាលកម្ពុជាដើម្បីទទួលយកពលរដ្ឋកម្ពុជាដែលពុំមានសិទ្ធិរស់នៅក្នុងសហរដ្ឋអាមេរិកលោកបន្ថែមទៀតថាស្ថានទូតអាមេរិកបានផ្ដល់ជំនួយឧបត្ថម្ភដល់អង្គការរដ្ឋាភិបាលមួយឈ្មោះថាអង្គការគាំពារពលរដ្ឋខ្មែរគ្មានទីពឹងដើម្បីជួយដល់ពលរដ្ឋខ្មែរដែលត្រូវបានបញ្ជូនមកវិញទាំងនេះធ្វើការសម្របខ្លួនក្នុងការរស់នៅក្នុងសង្គមកម្ពុជាថ្មីៗនេះមន្ត្រីអាជ្ញាធរអាមេរិកដែលពាក់ព័ន្ធនឹងការបញ្ជូនជនជាតិខ្មែរទៅកាន់ប្រទេសកម្ពុជាវិញបានប្រាប់សារព័ត៌មានបរទេសថារហូតមកដល់ខែធ្នូឆ្នាំ2017មានពលរដ្ឋខ្មែរជិត 2000 នាក់មានឈ្មោះក្នុងបញ្ជីដែលត្រូវអាជ្ញាធរអាមេរិកនឹងបញ្ជូនត្រឡប់ទៅកាន់ប្រទេសកម្ពុជាវិញភាគច្រើននៃពួកគេទាំងនេះបានទទួលទោសពីបទឧក្រិដ្ឋនៅក្នុងប្រទេសអាមេរិកពលរដ្ឋខ្មែរម្នាក់ដែលបានមករស់នៅក្នុងសហរដ្ឋអាមេរិកតាំងពីវ័យកុមារហើយត្រូវបានអាជ្ញាធរអាមេរិកបញ្ជូនទៅកាន់ប្រទេសកម្ពុជាវិញក្នុងឆ្នាំ2004និយាយថាលោកបានមករស់នៅក្នុងរដ្ឋកាលីហ្វ័រញ៉ាទឹកដីអាមេរិកក្នុងឆ្នាំ1984ដែលកាលនោះលោកទៅមានអាយុ3ឬ4ឆ្នាំប៉ុណ្ណោះលោកហេងខាវិនបន្តថានៅពេលលោកមានអាយុ19ឆ្នាំមានពេលមួយលោកមានទំនាស់វាយគ្នាជាមួយអ្នកផ្សេងក៏ត្រូវបានអាជ្ញាធរអាមេរិកចាប់កាត់ទោសដាក់ពន្ធនាគារអស់ចំនួន4ឆ្នាំរហូតដល់លោកមានអាយុ23ឆ្នាំសប្តាហ៍នេះលោកមានអាយុ37ឆ្នាំកំពុងរស់នៅក្នុងប្រទេសកម្ពុជាក្រោយមកដល់ប្រទេសកម្ពុជាលោកក៏មានភរិយាជាជនជាតិអាមេរិកហើយមានកូនស្រី2នាក់ម្នាក់អាយុ10ឆ្នាំនិងម្នាក់ទៀតអាយុ11ឆ្នាំលោកថាទោះបីលោកមិនអាចវិលត្រឡប់ទៅកាន់សហរដ្ឋអាមេរិកយ៉ាងណាក្តីតែភរិយានិងកូនស្រីរបស់លោកបានទៅរស់នៅអាមេរិកដើម្បីឲ្យកូនបានសិក្សានិងរៀនសូត្រនៅទីនោះពួកគេបានមកលេងលោកជារៀងរាល់ឆ្នាំពេលទំនេរពីការសិក្សាលោកហេងខាលវិនបន្ថែមទៀតថាពេលលោកមកដល់ស្រុកខ្មែរដំបូងលោកជួបការលំបាកច្រើនដោយសារតែលោកបានទៅរស់នៅអាមេរិកតាំងពីវ័យនៅក្មេងលោកថាពេលមកដល់ស្រុកខ្មែរភ្លាមលោកបាននាំមិត្តភ័ក្តិដែលមកជាមួយគ្នាបង្កើតជាអង្គការស្ម័គ្រចិត្តជួយដល់ពលរដ្ឋកម្ពុជាឲ្យដឹងពីគ្រោះថ្នាក់នៃការប្រើប្រាស់គ្រឿងញៀននិងការឆ្លងជំងឺអេដស៍ជាដើមកាលមកដល់ស្រុកខ្មែរខ្ញុំអាយុតែ23ឆ្នាំទេបាទហើយកាលនៅពន្ធនាគារហ្នឹង
ខ្ញុំអាយុ19ឆ្នាំអត់ដែរស្គាល់ស្រុកខ្មែរសោះហើយទេហ្នឹងខ្ញុំតាំងខ្លួនថាអូខេមកដល់ស្រុកខ្មែរទៅគួរតែយើងធ្វើស្អីមានអីហើយយើងចេះតែពេលមកដល់ជាក់ស្ដែងទៅដូចអារម្មណ៍របស់យើងគឺខាំងហ្មងថាអត់មានអីទាំងអស់បញ្ហាច្រើនគឺជា HIV ប៉ះគ្រឿងញៀនមើលទៅយើងអាចទទួលស្គាល់ថាអូខេយើងខ្វះការចេះដឹងច្រើនពីវិធីសាស្ត្រដែលការពារខ្លួនផងបានអីចឹងទៅគឺយើងបង្កើតអង្គការដែលអាចទៅតាមសង្គមតាមទីតាំងកន្លែងមួយដែលអាចពន្យល់ឲ្យគាត់យល់លោកហេងខាវិនដែលបច្ចុប្បន្នកំពុងបម្រើការនៅក្នុងក្រុមហ៊ុនមួយនាក្រុងភ្នំពេញបន្ទាប់ពីលោកបានធ្វើការនៅក្នុងកាសែតភ្នំពេញប៉ុស្តិ៍អស់រយៈពេល6ឆ្នាំក្នុងនាមជានាយកទីផ្សារលោកបានអំពាវនាវកែសម្រួលផ្លូវច្បាប់ហើយបញ្ឈប់ការបញ្ជូនពលរដ្ឋខ្មែរដែលបានទៅរស់នៅអាមេរិកតាំងពីវ័យក្មេងមកកាន់ប្រទេសកម្ពុជាវិញព្រោះការបញ្ជូនពួកគេមកប្រទេសកម្ពុជាវិញជារឿងអយុត្តិធម៌ដោយពួកគេទៅរស់នៅបែកបាក់ក្រុមគ្រួសារប្រពន្ធកូនលោកថាពលរដ្ឋខ្មែរដែលត្រូវបញ្ជូនមកដល់ប្រទេសកម្ពុជាវិញគួរត្រូវបានផ្ដល់ឱកាសជាលើកទី2នៅក្នុងការបានរស់នៅលើទឹកដីសហរដ្ឋអាមេរិកអយុត្តិធម៌មែនទែនអយុត្តិធម៌ដឹងស្រាប់ហើយថាក្មេងៗឬមួយអ្នកណាក៏ដោយគឺគាត់ធ្លាប់ធ្វើខុសដែរបាទតាមមនុស្សវិញបើសិនតែគាត់ទទួលថាខុសហើយក៏តែរបៀបហើយទទួលទោសនឹងហើយហេតុអីបានគាត់ទទួលទោសមតាទៀតឲ្យគេបញ្ជូនឲ្យបែកប្របែកច្បាប់មកពីអានឹងជានិយាយទៅច្បាប់ថាអត់អាមេរិកគឺជាច្បាប់មួយដែលគាត់គួរតែសារឡើងវិញហើយមើលឡើងវិញហេតុអីបានយើងអត់អាចទៅជួបជុំបងប្អូនយើងវិញលោកឧត្តមសេនីយ៍ម៉ៅចន្ទរាអគ្គនាយកនៃអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មក្រសួងមហាផ្ទៃថ្មីនេះត្រូវបានកាសែតភ្នំពេញប៉ុស្តិ៍ស្រង់សម្ដីផ្សាយថាសមត្ថកិច្ចកម្ពុជាមានការខ្វះខាតសម្ភារៈនិងអគារសម្រាប់ទទួលជនជាតិខ្មែរដែលអាជ្ញាធរអាមេរិកបានបញ្ជូនមកវិញដូចនេះធ្វើឲ្យមានការលំបាកខ្លាំងក្នុងការធ្វើសមាហរណកម្មពួកគេទៅក្នុងសង្គមកម្ពុជាលោកថាភាគីកម្ពុជាបានស្នើទៅខាងភាគីអាមេរិកឲ្យជួយផ្ដល់នូវអ្វីដែលកម្ពុជាត្រូវការតែរហូតមកដល់ពេលនេះកម្ពុជានៅមិនទាន់បានទទួលការឆ្លើយតបណាមួយពីភាគីសហរដ្ឋអាមេរិកនោះនៅឡើយទេអាស៊ីសេរីបានព្យាយាមតាក់ទងមន្ត្រីអាជ្ញាធរកម្ពុជាដើម្បីបញ្ជាក់បន្ថែមពីរឿងនេះប៉ុន្តែទូរស័ព្ទចូលពុំមានអ្នកទទួលទោះជាយ៉ាងណាអង្គការគាំពារពលរដ្ឋខ្មែរគ្មានទីពឹងធ្វើការយ៉ាងជិតស្និទ្ធជាមួយអាជ្ញាធរកម្ពុជាក្នុងការជួបដោយផ្ទាល់ជាមួយពលរដ្ឋខ្មែរគ្រប់រូបនៅពេលដែលពួកគេត្រូវបានបញ្ជូនមកដល់កម្ពុជាហើយជួយសម្រួលដល់ការទទួលបានឯកសារផ្សេងៗនៅក្នុងប្រទេសកម្ពុជាដូចជាសមុទ្រកំណើតសៀវភៅគ្រួសារអត្តសញ្ញាណប័ណ្ណជាដើមការសហការរបស់អាជ្ញាធរកម្ពុជាមានសារៈសំខាន់លោកតាំងសូនិចដែលជានាយកប្រតិបត្តិអង្គការគាំពារពលរដ្ឋខ្មែរគ្មានទីពឹងបានឲ្យដឹងថាអង្គការរបស់លោកទទួលជំនួយឧបត្ថម្ភដើម្បីធ្វើការងារនេះពីទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិហៅកាត់ថា USAID និងអង្គការនៃគណៈកម្មការកណ្ដាល Mennonite កាលពីខែកញ្ញាឆ្នាំ2017ក្រសួងការបរទេសសហរដ្ឋអាមេរិកបានផ្ដល់ទឹកដីដល់មន្ត្រីរដ្ឋាភិបាលនៃប្រទេសចំនួន4ដែលមិនព្រមសហការទទួលយកពលរដ្ឋរបស់ខ្លួនត្រឡប់ទៅកាន់ប្រទេសកំណើតវិញក្នុងនោះក៏មានប្រទេសកម្ពុជាផងដែរប្រទេស3ទៀតនៅទ្វីបអាហ្វ្រិកមានប្រទេសអេរីត្រាហ្គីនីនិងប្រទេសសារ៉ាលីអូនភ្លាមក្រោយអាមេរិកប្រកាសផ្អាកទឹកដីដល់មន្ត្រីរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនក៏បានប្រកាសសងសឹកដល់អាមេរិកវិញដោយប្រកាសឲ្យផ្អាកនូវកិច្ចសហប្រតិបត្តិការជាមួយអាមេរិកក្នុងការស្រាវជ្រាវរុករកអតិថិទាហានអាមេរិកកាំងដែលបានស្លាប់កាលពីសម័យសង្គ្រាមនៅឥណ្ឌូចិនដែលកាលនោះមានទាហានអាមេរិកជិត100នាក់បានបាត់ខ្លួននិងស្លាប់ហើយដែលចិត្តពាក់កណ្ដាលនៃចំនួននេះត្រូវបានគេកំណត់អត្តសញ្ញាណនិងរកឃើញអតិថិរួចមកហើយនៅក្នុងខែកុម្ភៈកន្លងទៅនេះរាជរដ្ឋាភិបាលកម្ពុជាបានយល់ព្រមសហការជាមួយភាគីអាមេរិកវិញបន្ទាប់ពីបានជួបជាមួយមន្ត្រីក្រសួងការបរទេសអាមេរិកដោយព្រមទទួលយកនូវពលរដ្ឋរបស់ខ្លួនពីអាមេរិកមកប្រទេសកម្ពុជាវិញខ្ញុំបាទថនតារ៉ូអាស៊ីសេរីរដ្ឋធានី Washington ធានចលនាសង្គ្រោះជាតិលោកសំរងស៊ីនិងជាអតីតប្រធានគណៈបកប្រឆាំងបានលើកឡើងថារបបផ្ដាច់ការរបស់លោកហ៊ុនសែននឹងដួលរលំក្នុងពេលឆាប់ៗនេះពីព្រោះថារបបនេះនឹងប្រឈមនឹងការដាក់សម្ពាធពីអន្តរជាតិផងនិងចលនាងើបឈរឡើងដើម្បីរើបំរាស់ពីការគៀបសង្កត់របស់របបនេះផងលោកអះអាងទៀតថានៅពេលនោះទោះបីជាលោកហ៊ុនសែនបញ្ជាឲ្យប្រើកណ្ដុងកំភ្លើងជាដំណោះស្រាយក៏ដោយក៏មិនអាចទៅរួចដែរបាទលោកទីនសាការីយ៉ារាយការណ៍អំពីរឿងនេះលោកសំរងស៊ីប្រកាសពីផែនការយុទ្ធសាស្ត្ររបស់ខ្លួនដើម្បីតតាំងទៅនឹងការដឹកនាំប្រទេសរបស់លោកហ៊ុនសែនដែលលោកថាជារបបផ្ដាច់ការនោះលោកសំរងស៊ីមានប្រសាសន៍កាលពីថ្ងៃទី31កក្កដាថាលោកហ៊ុនសែនដឹកនាំប្រទេសពឹងផ្អែកស្ទើរតែទាំងស្រុងទៅលើជំនួយនិងកម្ចីបរទេសទោះបីជាចិនជាខ្នងបង្អែកក្តីក៏របបនេះមិនអាចនៅបន្តឈរជើងបានយូរអង្វែងទៀតបានដែរលោកសំរងស៊ីប្រកាសពីផែនការយុទ្ធសាស្ត្ររបស់ខ្លួនខ្លះៗលោកនឹងធ្វើចលនាជាមួយប្រជាពលរដ្ឋនិងរចនាសម្ព័ន្ធគណៈបកសង្គ្រោះជាតិដែលមានស្រាប់
ចលនាជាមួយកងកម្លាំងប្រដាប់អាវុធទាំងអស់កុំឲ្យបែកខ្នងទៅលើប្រជាពលរដ្ឋនិងសម្ពាធទណ្ឌកម្មពីសហគមន៍អន្តរជាតិលើមន្ត្រីនៃរបបលហ៊ុនសែនបន្ថែមទៀតដោយរៀបចំការបោះឆ្នោតคล้ายៗនិងបង្កើតជាលទ្ធផលសុបនិមិត្តនោះចលនាប្រជាពលរដ្ឋឲ្យងើបឈរផងហើយចលនាកងកម្លាំងប្រដាប់អាវុធកុំឲ្យបាញ់សម្លាប់ប្រជាពលរដ្ឋផងឲ្យការពារប្រជាពលរដ្ឋទៅវិញនឹងចលនាដែលយើងធ្វើគួបផ្សំនឹងសម្ពាធពីអន្តរជាតិដែលអន្តរជាតិជួយយើងពេញទំហឹងពេលនេះយើងនឹងប្រមូលកម្លាំងទាំងអស់ហ្នឹងដើម្បីឲ្យជំរុញឲ្យមានការផ្លាស់ប្ដូរជាក់ស្ដែងការប្រកាសនេះធ្វើឡើងបន្ទាប់ពីរបបក្រុងភ្នំពេញប្រកាសឈ្នះការបោះឆ្នោតកាលពីថ្ងៃទី29កក្កដាស្របពេលដែលប្រទេសលោកសេរីមិនទទួលស្គាល់លទ្ធផលបោះឆ្នោតនោះឆ្លើយតបទៅនឹងការលើកឡើងរបស់លោកសំរងស៊ីនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានសរសេរនៅក្នុងប្រព័ន្ធ Telegram ហើយលោកសំរងស៊ីថាជាទណ្ឌិតមេឧទាមក្រៅច្បាប់ដោយបរាជ័យយ៉ាងអាម៉ាស់ព្រោះពលរដ្ឋច្រើនលើសលប់គាំទ្រគណៈបកកណ្ដាលអំណាចហើយនឹងទទួលបានអាសនៈទាំងអស់នៅសភាគឺ125អាសនៈលោកសុកអេសានបន្ថែមថាគណៈបកប្រជាជនកម្ពុជានៅមុនពេលបោះឆ្នោតបានដើរសំពះសួរសុខទុក្ខប្រជាពលរដ្ឋហើយនៅក្រៅការបោះឆ្នោតគណៈបកកណ្ដាលអំណាចដែលនឹងដឹកនាំរដ្ឋាភិបាលថ្មីនេះនឹងសម្ពងក្រុមដើរប្រឆាំងរដ្ឋាភិបាលដែលលោកចោទថាជាក្រុមឧទាមទោះបីជាយ៉ាងនេះក្តីពលរដ្ឋតាមបណ្ដាខេត្តមួយចំនួនអះអាងថាការបោះឆ្នោតនៅអាណត្តិទី6នេះគ្មានមនុស្សទៅបោះឆ្នោតច្រើនដោយដែលគណៈបកកណ្ដាលអំណាចអះអាងនោះឡើយក៏ប៉ុន្តែពួកគាត់មានចម្ងល់នៅពេលកោជបចេញលទ្ធផលបោះឆ្នោតបង្ហាញថាមានពលរដ្ឋទៅបោះឆ្នោតច្រើននោះថាមិនឆ្លុះបញ្ចាំងពីការពិតនៅការិយាល័យបោះឆ្នោតឡើយពលរដ្ឋនៅតាមបណ្ដាខេត្តមួយចំនួនអះអាងថាពួកគាត់មិនភ័យខ្លាចដោយការបង្ខិតបង្ខំពីរបបលោកហ៊ុនសែនឡើយព្រោះថាចំនួនអ្នកមិនទៅបោះឆ្នោតនោះគឺមានចំនួនច្រើនខុសពីអ្វីដែលកោជបលំអៀងទៅរបបលោកហ៊ុនសែនប្រកាសលទ្ធផលបណ្ដោះអាសន្នមកថាភាគរយអ្នកទៅបោះឆ្នោតមានចំនួនច្រើនលើសលប់នោះដូចជាអត់មានខ្លាចផងបងបាទព្រោះខ្ញុំអត់មានខ្លាចដោយសារតែក៏ពិតទៅមិនមែនថាអត់បោះតែខ្ញុំទេបងគឺបោះអត់បោះហ្នឹងគឺរាប់លានអ្នកដល់ពេលអញ្ចឹងទៅគឺមានអីត្រូវខ្លាចផងហើយដូចខ្ញុំនិយាយហ្នឹងអញ្ចឹងបើសិនជាមានអ្នកទៅបោះហ្នឹងគឺដោយបង្ខំចិត្តមន្ត្រីរបបលោកហ៊ុនសែនបានរងទណ្ឌកម្មពីសហគមន៍អន្តរជាតិជាបន្តបន្ទាប់ដូចជាប្រធានអង្គរៈលោកហ៊ុនសែនគឺលោកហ៊ីមុនហៀងត្រូវបានសហរដ្ឋអាមេរិកបង្កវីសានិងទ្រព្យសម្បត្តិមិនឲ្យជន់ទឹកដីអាមេរិករដ្ឋាភិបាលអូស្ត្រាលីអាចនឹងចាត់វិធានការផ្លូវច្បាប់ចំពោះលោកកុងវិបុលអគ្គនាយកនៃអគ្គនាយកដ្ឋានប៉ុណ្ដាដែលជាប់សង្ស័យពីបទក្លែងបន្លំថាស្នាក់នៅប្រទេសអូស្ត្រាលីហើយបើកអាជីវកម្មកិច្ចពន្ធនឹងការផ្ទេរលុយរាប់លានដុល្លារដែលអាចនឹងជាប់ពន្ធនាគាររយៈពេល2ឆ្នាំនិងពិន័យជាប្រាក់ជាង$20,000ថែមទៀតបើសិនជាលោកជន់ទឹកដីអូស្ត្រាលីអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch វិញរកឃើញឧត្តមសេនីយ៍បាត់ដាច់កខ្វក់12រូបនៅរបបលោកហ៊ុនសែនរីឯអង្គការឃ្លាំមើលពិភពលោក Global Witness ស្នើសុំរដ្ឋាភិបាលអាមេរិកដាក់អង្គការល្បីៗចំនួន4នាក់ខាងរំលោភសិទ្ធិមនុស្សបំផ្លាញធនធានធម្មជាតិអំពើរត់ពន្ធចូលទៅក្នុងបញ្ជីខ្មៅដើម្បីដាក់ទណ្ឌកម្មអង្គការទាំង4រួមមានលោកអង្គការម៉ុងរ៉ាធីអង្គការលីយ៉ុងផាត់អង្គការគ្រីភៀបនិងអង្គការឡៅមីងឃិនអង្គការទាំង3នាក់ក្នុងចំណោម4នោះជាសមាជិកព្រឹទ្ធសភាគណៈបកកណ្ដាលអំណាចក្រៅពីនេះទៀតសហភាពអឺរ៉ុបដែលជាទីផ្សារនាំចូលដ៏ធំរបស់កម្ពុជាក៏គម្រាមដល់ប្រព័ន្ធអនុគ្រោះពន្ធអ្វីៗទាំងអស់លើកលែងតែអាវុធចេញពីកម្ពុជាដែរក្រោយពីបញ្ចប់បេសកកម្មរយៈពេល7ថ្ងៃនៅកម្ពុជាកាលពីដើមខែកក្កដានៅថ្ងៃបោះឆ្នោតកាលពីថ្ងៃទី29កក្កដាសហភាពអឺរ៉ុបបានប្រកាសចាត់ទុកការបោះឆ្នោតនេះភ្លាមៗថាជាការបោះឆ្នោតប្រព្រឹត្តទៅក្នុងបរិយាកាសនយោបាយដែលមានការរដ្ឋបတ်យ៉ាងខ្លាំងអ្នកនាំពាក្យសហភាពអឺរ៉ុបបញ្ជាក់ថាការផាត់ចោលគណៈបកសង្គ្រោះជាតិដែលជាដៃគូប្រកបប្រជែងដ៏សំខាន់ក្នុងឆាកនយោបាយគឺធ្វើឲ្យការបោះឆ្នោតនោះខ្វះការប្រកបប្រជែងស្មោះត្រង់និងត្រឹមត្រូវការបោះឆ្នោតបែបនេះមិនឆ្លុះបញ្ចាំងពីឆន្ទៈរាជម្ចាស់ឆ្នោតពិតប្រាកដតាមបែបប្រជាធិបតេយ្យឡើយលទ្ធផលនៃការបោះឆ្នោតគឺមិនអាចជឿទុកចិត្តបានទេលោកសំរងស៊ីបន្ថែមថាផែនការសម្ងាត់របស់លោកដើម្បីរំដោះកម្ពុជាចេញពីនឹមត្រួតត្រាដល់របបផ្ដាច់ការនោះនឹងប្រកាសឲ្យដឹងក្នុងពេលឆាប់ៗហើយលោករំពឹងថារបបលហ៊ុនសែនក៏មិនអាចចូលជើងបានយូរអង្វែងដែរទោះបីជាមានកុម្មុយនីសចិនជាខ្នងបង្អែកយ៉ាងណាក៏ដោយខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានី Washington លោកនាងជាទីមេត្រីលោកនាងកំពុងស្ដាប់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកប្រជាពលរដ្ឋមួយចំនួនលើកឡើងថាពួកគេមិនជឿជាក់លើការបោះឆ្នោតដែលរបបលោកហ៊ុនសែនបានរៀបចំឡើងកាលពីថ្ងៃអាទិត្យទី29កក្កដានោះឡើយដោយសារតែពួកគាត់សង្កេតឃើញថាមិនសូវមានពលរដ្ឋចេញទៅបោះឆ្នោតនោះទេប៉ុន្តែផ្ទុយទៅវិញបែរជាគណៈកម្មការជាតិរៀបចំការបោះឆ្នោតប្រកាសថាមានអ្នកចេញទៅបោះឆ្នោតរហូតដល់ជាង 80% ទៅវិញបាទលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ជុំវិញរឿងនេះនៅក្រៅព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណ
បាទលោកនាងកញ្ញាជាទីមេត្រីមន្ត្រីសិទ្ធិមនុស្សអន្តរជាតិសូមឲ្យអ្នកទាំងអស់គ្នាឈប់ហៅព្រឹត្តិការណ៍ថ្ងៃទី29កក្កដាថាជាការបោះឆ្នោតព្រោះការបោះឆ្នោតតាមបែបប្រជាធិបតេយ្យគឺគេមិនធ្វើដោយអ្វីដែលរបបលោកហ៊ុនសែនកំពុងរៀបចំនោះទេមន្ត្រីដដែលរូបនេះថែមទាំងព្យាករណ៍អំពីផលអាក្រក់ជាច្រើនដែលនឹងកើតមានឡើងចំពោះប្រទេសកម្ពុជាដោយសារតែការចង់បន្តខ្លាចអំណាចហួសហេតុពេករបស់លោកហ៊ុនសែនបែបនេះបាទលោកមួងនរ៉េតរាយការណ៍ព័ត៌មាននេះនាយកប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brad Adams ហៅអ្វីដែលរៀបចំដោយរបបលោកហ៊ុនសែននៅថ្ងៃទី29ខែកក្កដានោះថាវាផ្ទុយទាំងស្រុងទៅនឹងគោលការណ៍ប្រជាធិបតេយ្យនិងរំលោភកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991លោក Brad Adams បន្តថាបើការបោះឆ្នោតពិតប្រាកដគឺគេមិនធ្វើដូច្នេះទេការបោះឆ្នោតពិតប្រាកដគឺទាល់តែមានគូប្រកួតប្រជែងដែលជាគណៈបកប្រឆាំងមែនទែនហើយអ្នកនយោបាយបកប្រឆាំងក៏ត្រូវតែមានសិទ្ធិចូលរួមនៅក្នុងការបោះឆ្នោតចំណែកឯប្រព័ន្ធផ្សព្វផ្សាយឯករាជ្យក៏ត្រូវតែមានសិទ្ធិអាចផ្សព្វផ្សាយព័ត៌មានដោយគ្មានការរដ្ឋបិទនិងមានស្ថាប័នឃ្លាំមើលការបោះឆ្នោតឯករាជ្យត្រឹមត្រូវជាដើមលោក Brad Adams បន្ថែមទៀតថានិយាយរួមគ្មានចំណុចណាមួយនៃការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ត្រូវបានគេយកមកអនុវត្តនៅក្នុងព្រឹត្តិការណ៍នៅថ្ងៃទី29ខែកក្កដាកន្លងទៅនេះទាល់តែសោះWell, this was not an election, and I think we should stop using the term. This was... នេះគេមិនហៅថាជាការបោះឆ្នោតនោះទេដូច្នេះខ្ញុំយល់ថាយើងទាំងអស់គ្នាគួរនាំគ្នាឈប់ហៅព្រឹត្តិការណ៍ថ្ងៃទី29ខែកក្កដានោះថាជាការបោះឆ្នោតតទៅទៀតទៅព្រោះអ្វីដែលកើតឡើងនោះគឺជាឈុតឆាកនៃរឿងល្ខោនដែលរបបលោកហ៊ុនសែនបង្កើតឡើងដើម្បីធ្វើឲ្យលោកហ៊ុនសែននោះក្លាយជាមេដឹកនាំទោលបង្កើតច្បាប់គ្រប់គ្រងប្រទេសស្រេចតែមាត់ថានឹងដឹកនាំប្រទេសនេះតាមបែបឯកបកបន្តទៀតតែប៉ុណ្ណោះបើទោះបីជារបបលោកហ៊ុនសែននិងកោះចបបានផ្សាយថាចំនួនអ្នកចេញទៅបោះឆ្នោតមានច្រើនសន្ធឹកយ៉ាងណាក្តីក៏លោក Brad Adams ចាត់ទុកថានោះគ្រាន់តែជាការបំផាំងចំនួនអ្នកចេញទៅបោះឆ្នោតទៅតាមការចង់បានរបស់លោកហ៊ុនសែនតែប៉ុណ្ណោះព្រោះគ្មានស្ថាប័នអ្នកសង្កេតការបោះឆ្នោតដែលឯករាជ្យនិងគួរឲ្យទុកចិត្តដើម្បីផ្ទៀងផ្ទាត់បញ្ជាក់លទ្ធផលបោះឆ្នោតនេះបាននោះឡើយលោក Brad Adams បន្តថាសាច់រឿងនៃឆាកល្ខោននេះគឺរបបលោកហ៊ុនសែនបានរៀបចំជាប្រព័ន្ធឲ្យមើលទៅដូចជារឿងពិតលោកបន្តថាការដែលរបបលោកហ៊ុនសែនប្រកាសថាមានអ្នកចេញទៅបោះឆ្នោតរហូតដល់ជាង 80% នេះគឺគ្រាន់តែជាការបំភាន់មតិប៉ុណ្ណោះតាមការពិតមនុស្សម្នាដែលទៅមើលការិយាល័យបោះឆ្នោតហើយដែលមន្ត្រីរបស់លោកបានសាកសួរសុទ្ធតែបញ្ជាក់ប្រាប់ថាគ្មានមនុស្សឯណាទៅឈរតម្រង់ជួរគ្នាច្រើននោះទេពួកគាត់ថាកន្លែងបោះឆ្នោតខ្លះទទេស្អាតតែម្ដង The problem with that is that all the people ការិយាល័យបោះឆ្នោតនៅក្នុងទីក្រុងភ្នំពេញដែលមានមនុស្សរស់នៅយ៉ាងច្រើនកកផងនៅតែមានចំនួនអ្នកចេញទៅបោះឆ្នោតតិចបើពលរដ្ឋរស់នៅទីក្រុងភ្នំពេញដ៏ច្រើនកកកុញមិនចេញទៅបោះឆ្នោតផងចុះទម្រាំពលរដ្ឋរស់នៅកន្លែងផ្សេងគឺច្បាស់រឹតតែតិចជាងនេះទៅទៀតការដែលពលរដ្ឋខ្មែរមិនចេញទៅបោះឆ្នោតគឺដោយសារតែពួកគាត់នឹងគឺថាមិនចាប់អារម្មណ៍ទៅនឹងការរៀបចំនេះទេពួកគាត់ថាទៅបោះឆ្នោតបានប្រយោជន៍អីបើការបោះឆ្នោតមានតែបកតែមួយអញ្ចឹងហ្នឹងគ្មានបកប្រឆាំងដែលខ្លួនស្រឡាញ់ផងហ្នឹងការបោះឆ្នោតដ៏ចម្រូងចម្រាសនេះត្រូវបាននាយករងរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ប្រចាំតំបន់អាស៊ីដែលបានចុះទៅតាមដានព័ត៌មានដោយផ្ទាល់នៅប្រទេសកម្ពុជាគឺលោក Phil Robertson គាត់សម្គាល់ថាមានការគំរាមកំហែងនិងបង្ខិតបង្ខំប្រជាពលរដ្ឋឲ្យទៅបោះឆ្នោតមានគ្រប់រូបភាពដែលធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនត្រូវបង្ខំចិត្តចេញទៅបោះឆ្នោតទាំងក្បត់ឆន្ទៈរបស់ខ្លួនលោកថាពលរដ្ឋជាច្រើនរងការគំរាមកំហែងពីរបបលោកហ៊ុនសែននិងមន្ត្រីថ្នាក់មូលដ្ឋានដែលគំរាមថានឹងដាក់ទណ្ឌកម្មដូចជាគំរាមថាមិនផ្ដល់សេវាសាធារណៈនិងមិនធ្វើលិខិតស្នាមផ្សេងពីមេឃុំជូនពលរដ្ឋណាដែលមិនឃើញមានស្នាមម្រាមដៃជ្រលក់ទឹកថ្នាំនៅក្រោយពេលបោះឆ្នោតជាដើមWe also talked to tuk-tuk drivers who were being told that if you didn't go vote, that they would not be able to get into a queue. យើងក៏បានជួបសាកសួរអ្នករត់ម៉ូតូកង់3ដែលប្រាប់ថាពួកគាត់ទៅរងការគំរាមថាបើអត់ទៅបោះឆ្នោតទេគេនឹងលែងឲ្យគាត់ចូលទៅដឹកភ្ញៀវនៅតាមសណ្ឋាគារឬតាមផ្សារទំនើបអ៊ីអនជារួមគឺមានការគំរាមកំហែងគ្រប់បែបយ៉ាងដើម្បីធ្វើយ៉ាងណាបង្ខំឲ្យប្រជាជនទៅបោះឆ្នោតឲ្យខាងទៅបានលោក Phil Robertson បញ្ជាក់បន្ថែមថាទស្សនវិជ្ជាជាក់ស្ដែងនៅទីនេះគឺពលរដ្ឋខ្មែររងការគំរាមកំហែងឲ្យទៅបោះឆ្នោតហើយគណៈបកកណ្ដាលអំណាចប្រើប្រាស់គ្រប់មធ្យោបាយនិងធនធានដើម្បីធ្វើយ៉ាងណាបំផិតបំភ័យប្រជាពលរដ្ឋម្ចាស់ឆ្នោតឲ្យបាក់ស្បាតលុះក្រោមការគំរាមកំហែងរបស់ខ្លួន
ហើយដែលជាចុងក្រោយមានប្រជាពលរដ្ឋមួយចំនួនត្រូវតែបង្ខំចិត្តទៅបោះឆ្នោតទោះមិនពេញចិត្តការមិនពេញចិត្តនឹងរងការគំរាមកំហែងនេះឆ្លុះបញ្ចាំងឲ្យឃើញតាមរយៈលទ្ធផលនៃការរាប់សន្លឹកឆ្នោតបឋមរបស់កោជបដែលបង្ហាញថាសន្លឹកឆ្នោតអត់បានការមានជិត 60,000 សន្លឹកឆ្នោតដែលអត់បានការនោះគឺអាចដោយសារតែអ្នកបោះឆ្នោតគូសខ្វែងចោលលើសន្លឹកឆ្នោតដើម្បីសម្ដែងការមិនពេញចិត្តឬសរសេរថែមដាក់ឈ្មោះគណៈបក្សសង្គ្រោះជាតិនៅលើសន្លឹកឆ្នោតរួចគូសសញ្ញាធីកនៅក្បែរនោះឬក៏សរសេរសារមិនពេញចិត្តជាច្រើនផ្សេងទៀតទោះជាយ៉ាងនេះក្តីគ្មានស្ថាប័នឯករាជ្យណាមួយអាចបញ្ជាក់អំពីតួលេខដែលប្រកាសដោយស្ថាប័នកោជបដែលសុទ្ធតែជាមនុស្សរបស់គណៈបកកាន់អំណាចនេះណាព្រោះគ្មានស្ថាប័នសង្កេតការឯករាជ្យចូលរួមសង្កេតការបោះឆ្នោតនៅក្នុងការបោះឆ្នោតអាណត្តិនេះនោះឡើយចំណែកឯអ្នកសង្កេតការជាតិនិងបរទេសដែលបានសង្កេតការបោះឆ្នោតទាំងនោះទៀតសោតក៏សុទ្ធតែរងការរិះគន់ថាមាននិន្នាការទៅខាងរបបលោកហ៊ុនសែនស្របពេលដែលគណៈបកនយោបាយតូចៗទាំង19ផ្សេងទៀតគ្មានលទ្ធភាពនិងធនធានដើម្បីរកអ្នកសង្កេតការឲ្យមកតាមដានការបោះឆ្នោតនេះឲ្យបានសមស្របនោះទេអង្គការឃ្លាំមើលការបោះឆ្នោតនៅអាស៊ីមួយឈ្មោះថាបណ្ដាញអាស៊ីដើម្បីការបោះឆ្នោតដោយសេរីហៅកាត់ថា ANFREL ដែលជាបណ្ដុំអង្គការសង្គមស៊ីវិលជាសមាជិកចំនួន26មកពី16ប្រទេសរួមមានអង្គការ COMFREL និង Netflix ផងនោះអះអាងប្រាប់អាស៊ីសេរីថាបើទោះបីជាកោជបប្រឹងបង្ហាញតួលេខនៃចំនួនអ្នកចេញទៅបោះឆ្នោតច្រើនប៉ុណ្ណាក៏ដោយក៏ឥតប្រយោជន៍ដែរព្រោះតួលេខនេះវាមានបង្កប់នៅបញ្ហាជាច្រើននៅពីខាងក្រោយមន្ត្រីយុទ្ធនាការនឹងតស៊ូមតិរបស់អង្គការ ANFREL លោក Karel Galang បន្ថែមថាលោកគ្មានជំនឿទៅលើអ្នកសង្កេតការជាតិដ៏ច្រើនសន្ធឹកសន្ធាប់នោះដែរព្រោះអ្នកទាំងនោះសុទ្ធតែមាននិន្នាការលំអៀងទៅខាងគណៈបកប្រជាជនកម្ពុជាដូចជាសហភាពសហព័ន្ធយុវជនកម្ពុជាដែលដឹកនាំដោយកូនប្រុសលោកហ៊ុនសែនគឺលោកហ៊ុនម៉ាណីដែលជាមន្ត្រីបកកាន់អំណាចផ្ទាល់ When you look at these observers deployed by UIFC and the other groups who really did បើយើងមើលពីអ្នកសង្កេតការទាំងជាតិនិងបរទេសជាពិសេសមកពីសហភាពសហព័ន្ធយុវជនកម្ពុជាយើងឃើញថាពួកគាត់ហ្នឹងគឺមាននិន្នាការលំអៀងនយោបាយទៅរកគណៈបកកណ្ដាលអំណាចទៅហើយដូច្នេះថាតើពួកគាត់អាចវិតម្លៃសភាពការពិតដោយឥតលំអៀងបានដែរឬទេបាទតើពួកគេមានបានសម្ភារអង្គការសង្គមស៊ីវិលឬស្ថាប័នប្រព័ន្ធផ្សព្វផ្សាយដែរឬទេក្នុងការវិតម្លៃដំណើរការបោះឆ្នោតនេះហើយតើពួកគាត់បង្ហាញអំពីវិធីសាស្ត្រអ្វីខ្លះនៅក្នុងការវិតម្លៃនេះ show us your methodology show us how you did ដោយសារតែការបោះឆ្នោតនេះរងការរិះគន់និងមិនពេញចិត្តយ៉ាងខ្លាំងពីសំណាក់ពលរដ្ឋខ្មែរដែលនិយមប្រជាធិបតេយ្យនិងការមិនពេញចិត្តទៅនឹងការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យរបស់របបលោកហ៊ុនសែនលោក Brad Adams បានព្យាករណ៍ថាប្រទេសកម្ពុជាជៀសមិនផុតពីរងនៅផលវិបាកទាំងផ្នែកសេដ្ឋកិច្ចនយោបាយនិងសង្គមសហគមន៍អន្តរជាតិនឹងដាក់ប្រទេសកម្ពុជាឲ្យនៅឯកោទណ្ឌកម្មអន្តរជាតិនឹងមានជាបន្តបន្ទាប់លោក Brad Adams មិនជឿថាពលរដ្ឋខ្មែរអាចនៅស្ងៀមបានយូរតទៅទៀតឲ្យរបបលោកហ៊ុនសែនបន្តធ្វើទុកបុកម្នេញនិងដឹកនាំប្រទេសតាមបែបផ្ដាច់ការដូច្នេះបាននោះឡើយខ្ញុំបាទមួងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington របបក្រុងភ្នំពេញបានដាក់ពង្រាយកងកម្លាំងប្រដាប់អាវុធជាច្រើននៅតាមទីសាធារណៈផ្លូវធំៗក្នុងរាជធានីភ្នំពេញនិងមានការដាក់ពង្រាយកងកម្លាំងប៉ូលីសនៅតាមបណ្ដាស្ថានទូតនានាជាពិសេសគឺស្ថានទូតចិននៅក្រៅការបោះឆ្នោតដែលគេចោទថាជាការបោះឆ្នោតคล้ายៗរួចរាល់នោះអ្នកនាំពាក្យកងរាជអាវុធហត្ថថាការដាក់ពង្រាយកម្លាំង PM គឺដើម្បីសម្រួលចរាចរណ៍រីឯសង្គមស៊ីវិលថាជាការចម្លែកព្រោះនៅពេលបុណ្យទានធំម្ដងទោះបីស្ទះចរាចរណ៍យ៉ាងណាក្តីក៏គេឃើញតែវត្តមានរបស់ប៉ូលីសចរាចរណ៍គឺគ្រប់គ្រាន់ទៅហើយបាទលោកតាំងសារដារាយការណ៍ព័ត៌មាននេះក្រោយពីរបបក្រុងភ្នំពេញប្រកាសថាគណៈបករបស់ខ្លួនឈ្នះឆ្នោតភ្លុកទឹកភ្លុកដីស្រាប់តែគេឃើញមានការដាក់ពង្រាយកងកម្លាំងជាច្រើននៅតាមគោលដៅទីប្រជុំជនធំៗក្នុងក្រុងភ្នំពេញបង្កឲ្យមានភាពភ្ញាក់ផ្អើលប៉ុន្តែអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងហ៊ីប្រាប់អាស៊ីសេរីនៅថ្ងៃទី31ខែកក្កដាថាការដាក់ពង្រាយកងកម្លាំង PM នៅពេលនេះជារឿងធម្មតាទេដើម្បីសម្រួលចរាចរណ៍ដល់ពលរដ្ឋដែលត្រឡប់មកពីបោះឆ្នោតវិញមើលថាប្រជាពលរដ្ឋគាត់ចេញទៅបោះឆ្នោតគាត់ទៅវិញអញ្ចឹងចូលមកវិញយើងត្រូវទៅឈរការពារទៅតាមខ្លួនហ្នឹងហើយបរិបទនេះប្រជាពលរដ្ឋមិនមានពួកគាត់មិនមានកាន់អាវុធអីផងពួកគាត់កាន់ធ្វើចរាចរណ៍មានកាន់អាវុធណាឆ្វាយផងគួរបារម្ភបាទយ៉ាងណាក៏ដោយលោកអេងហ៊ីនៅមិនទាន់ដឹងថាមានវត្តមានកងរាជអាវុធហត្ថចំនួនប៉ុន្មានអ្នកដែលត្រូវដាក់ពង្រាយការពារដល់ការសម្រួលចរាចរណ៍ពលរដ្ឋនៅឡើយទេ
គេហទំព័រភ្នំពេញប៉ុស្តិ៍ចុះផ្សាយថាមួយថ្ងៃបន្ទាប់ពីគណៈបកប្រជាជនកម្ពុជាទទួលបានជ័យជំនះភ្លុកទឹកភ្លុកដីនៅក្នុងការបោះឆ្នោតជាតិផ្លូវថ្នល់ធំៗមួយចំនួនក្នុងរាជធានីភ្នំពេញត្រូវបានគេមើលឃើញថាមានការដាក់ពង្រាយកងកម្លាំងប្រដាប់អាវុធជាច្រើនចំណែកគេហទំព័រអគ្គស្នងការរដ្ឋាភិបាលជាតិបានចុះផ្សាយនៅថ្ងៃទី31ខែកក្កដាថាមានការដាក់ពង្រាយកងកម្លាំងប៉ូលីសនៅតាមបណ្ដាគោលដៅសំខាន់ៗមានដូចជាស្ថានទូតនិវេសនដ្ឋាននិងស្ថាប័នរដ្ឋដើម្បីធ្វើយ៉ាងណាឲ្យមានភាពកក់ក្ដៅចំពោះថ្នាក់ដឹកនាំស្ថានទូតនិងថ្នាក់ដឹកនាំជាតិសំខាន់ៗគេហទំព័រដដែលចុះផ្សាយថានៅយប់ថ្ងៃច័ន្ទទី30ខែកក្កដាឆ្លងចូលថ្ងៃអង្គារទី31ខែកក្កដាចាប់ពីវេលាម៉ោង12យប់រំលងអាត្រារហូតដល់ម៉ោង3:50នាទីទៀតភ្លឺប្រធាននាយកដ្ឋាននគរបាលការពារលោកឧត្តមសេនីយ៍ឯកជុំសាវុធនិងប្រធានការិយាល័យបច្ចេកទេសការពារលោកវរៈសេនីយ៍ឯកហងក្លែនបានបញ្ជាកម្លាំងជំនាញនៃការិយាល័យបច្ចេកទេសការពារចំនួន10នាក់ចុះបំពេញបេសកកម្មល្បាតត្រួតពិនិត្យការពារសុវត្ថិភាពសន្តិសុខសណ្ដាប់ធ្នាប់តាមបណ្ដាគោលដៅសំខាន់ៗចំនួន50គោលដៅក្នុងនោះបានយកចិត្តទុកដាក់ការពារសុវត្ថិភាពស្ថានទូតចិនធ្វើឲ្យសភាពការមានលក្ខណៈល្អប្រសើរនាយកប្រតិបត្តិមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពនិងជាអតីតសមាជិកក្រុមបន្ទប់ស្ថានភាពបោះឆ្នោតលោកយងកំឯងសង្កេតឃើញថាវាជារឿងចម្លែកដែលត្រូវបញ្ជាកងកម្លាំងដ៏ច្រើនពីស្ថាប័នកងរាជអាវុធហត្ថជួយសម្រួលចរាចរណ៍បែបនេះព្រោះការងារសម្រួលចរាចរណ៍ជាភារកិច្ចរបស់ប៉ូលីសចរាចរណ៍ម្យ៉ាងទៀតលោកសង្កេតឃើញថានៅពេលមានពិធីបុណ្យជាតិធំៗម្ដងដូចជាបុណ្យភ្ជុំបិណ្ឌឬបុណ្យចូលឆ្នាំទោះស្ទះចរាចរណ៍ខ្លាំងក៏មានតែប៉ូលីសចរាចរណ៍ទេដែលនៅសម្រួលចរាចរណ៍សង្គមស៊ីវិលរូបនេះយល់ឃើញថាការដាក់កងកម្លាំងការពារស្ថានទូតចិននៅពេលនេះអាចដោយសារមានការប្រកាសពីប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសថានឹងធ្វើបាតកម្មប្រឆាំងស្ថានទូតចិនតែយ៉ាងណាក៏ដោយលោកយងកំឯងអះអាងថាស្ថានភាពនៅក្នុងប្រទេសកម្ពុជាហាក់មិនមានបាតកម្មដែលធ្វើឲ្យរបបក្រុងភ្នំពេញបារម្ភនោះទេយើងរកឃើញមានការដាក់ពង្រាយកម្លាំងនេះនៅស្ថានទូតចិនអីហើយដូចអានេះគេមិនយើងមើលពីមុនណាបាទពេលនេះខ្ញុំគិតថាប្រហែលជាដោយសារថាចិនក៏មានការគ្រប់គ្រងទៅលើការបោះឆ្នោតខ្លាំងយ៉ាងពេញទំហឹងដែរអញ្ចឹងទៅប្រហែលជាបញ្ហានឹងទៅនឹងដែលធ្វើឲ្យមានការដាក់ពង្រាយហើយក៏មានការលើកឡើងខ្លះពីអ្នកនៅក្រៅអីថានឹងធ្វើបាតកម្មធ្វើអីប៉ុន្តែការលើកឡើងនោះតែធ្វើនៅក្រៅស្រុកទេបាទឃើញមានណាធ្វើនៅក្រៅស្រុកទេបាទនៅក្នុងប្រទេសកម្ពុជានេះគឺដូចជាគ្មានអីដែលមិនទាន់មានសញ្ញាអីណាមួយដែលធ្វើឲ្យមានការព្រួយបារម្ភត្រូវដាក់កម្លាំងការពារអីច្រើនទោះជាមេដឹកនាំគណៈបកនយោបាយមួយចំនួនដែលចូលរួមការបោះឆ្នោតបង្ហាញក្តីសង្ឃឹមថាមិនទទួលបានអាសនៈក្នុងរដ្ឋសភាឬប្រកាសថាការបោះឆ្នោតមិនមានយុត្តិធម៌សេរីត្រឹមត្រូវ 100% ក៏ដោយក៏មេដឹកនាំគណៈបកតូចៗទាំងនោះមិនទាន់ហ៊ានប្រកាសប្រមូលអ្នកគាំទ្រធ្វើបាតកម្មប្រឆាំងនឹងលទ្ធផលបោះឆ្នោតនៅឡើយទេខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washingtonបានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានឲ្យដឹងថាគណៈបកកណ្ដាលអំណាចនឹងបង្កើតរដ្ឋាភិបាលថ្មីមួយក្នុងអំឡុងពេល60ថ្ងៃក្រោយការបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាលោកសុកអេសានបានថ្លែងយ៉ាងដូចនេះក្រោយការបោះឆ្នោតចំនួន2ថ្ងៃដែលត្រូវបានសហគមន៍អន្តរជាតិនិងអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិចាត់ទុកថាជាការបោះឆ្នោតមិនត្រឹមត្រូវមិនយុត្តិធម៌និងខ្វះការជឿជាក់បន្ទាប់ពីគណៈបកប្រឆាំងដ៏សំខាន់មួយត្រូវបានគណៈបកកណ្ដាលអំណាចរំលែកចោលនៅមុនការបោះឆ្នោតជាតិចូលមកដល់ទីភ្នាក់ងារសារព័ត៌មាន Reuters បានដកស្រង់សម្ដីលោកសុកអេសានថាព្រះមហាក្សត្រនឹងកោះអញ្ជើញសមាជិកសភាជាប់ឆ្នោតថ្មីទាំងអស់ចូលរួមប្រជុំសភាជាលើកដំបូងក្នុងរយៈពេល60ថ្ងៃហើយអាចនឹងប្រព្រឹត្តទៅរវាងពីថ្ងៃ25ឬថ្ងៃទី26ខែកញ្ញាខាងមុខនេះគណៈរដ្ឋមន្ត្រីថ្មីនឹងត្រូវបង្កើតឡើងបន្ទាប់ពីការប្រជុំសភាជាលើកដំបូងនោះទន្ទឹមគ្នានេះដែរអតីតមេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីបានហៅការបោះឆ្នោតដែលទើបតែបញ្ចប់ទៅនេះថាជាការបោះឆ្នោតបន្លំคล้ายលោកថានេះជាការបោះឆ្នោតមួយដែលមិនតំណាងឲ្យឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរឡើយគណៈបកប្រជាធិបតេយ្យមូលដ្ឋានហៅកាត់ថា GDP ចេញសេចក្តីថ្លែងការណ៍កាលពីខែទី31ខែកក្កដាម្សិលមិញថាគណៈបកមិនអាចធ្វើការសន្និដ្ឋានបានឡើយអំពីតួលេខដែលគោចបប្រកាសថាមានអ្នកចេញទៅបោះឆ្នោតចំនួនជាង 82% និងលទ្ធផលនៃការបោះឆ្នោតនេះថាត្រឹមត្រូវទាំងស្រុងឬក៏យ៉ាងណានោះទេដោយសារតែគណៈបកមិនអាចដាក់ភ្នាក់ងារសង្កេតការណ៍បានគ្រប់គ្រាន់ហើយការបោះឆ្នោតនេះមិនមានការចូលរួមពីអង្គការសង្គមស៊ីវិលដែលទុកចិត្តបាននៅឡើយ
ទិដ្ឋផលបឋមដែលគោចបបានប្រកាសការពីថ្ងៃទី30កក្កដាបង្ហាញថាគណៈបកប្រជាធិបតេយ្យមូលដ្ឋានទទួលបានសម្លេងគាំទ្រប្រមាណ 70000 សម្លេងឬស្មើនឹងជាង 1% ខណៈគណៈបកកណ្ដាលអំណាចទទួលបានសម្លេងគាំទ្រជាង 4 លាន 8 សែនសម្លេងឬជាង 76% នៃសម្លេងឆ្នោតបានការសរុបជាង 6 លាន 3 សែនសម្លេងគណៈបកប្រជាធិបតេយ្យមូលដ្ឋានអះអាងថាខ្លួនបានដឹងជាមុនរួចទៅហើយថាការបោះឆ្នោតនៅថ្ងៃទី29កក្កដានឹងមិនមានលក្ខណៈសេរីនិងមិនយុត្តិធម៌ទាំងស្រុងឡើយដោយសារតែមានការរំលាយគណៈបកសង្គ្រោះជាតិការគំរាមកំហែងអង្គការសង្គមស៊ីវិលការរឹតបន្តឹងសិទ្ធិសេរីភាពសារព័ត៌មានការបំផិតបំភ័យការទិញសន្លឹកឆ្នោតនិងការប្រើប្រាស់រចនាសម្ព័ន្ធរដ្ឋដើម្បីឃោសនារកសម្លេងឆ្នោតមុនរដូវកាលជាដើមក៏ប៉ុន្តែការសម្រេចចិត្តចូលរួមក្នុងការបោះឆ្នោតនេះគឺដើម្បីបណ្ដុះនិងសាបព្រោះវប្បធម៌នយោបាយថ្មីនិងផ្ដល់ឱកាសថ្មីជូនដល់ពលរដ្ឋខ្មែរសេចក្តីថ្លែងការណ៍ត្រង់ចំណុចនេះទំនងជាការឆ្លើយតបរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានទៅនឹងមជ្ឈដ្ឋានមួយចំនួនដែលបានរិះគន់ថាគណៈបកនេះចូលរួមបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដោយចូលរួមនៅក្នុងការបោះឆ្នោតបែបបង្ក្រប់កិច្ចរបស់លោកហ៊ុនសែនទោះយ៉ាងណាគណៈបកប្រជាធិបតេយ្យមូលដ្ឋានអះអាងថាខ្លួននឹងបន្តដំណើរទៅមុខទៀតដើម្បីអប់រំប្រជាពលរដ្ឋឲ្យយល់ដឹងអំពីសិទ្ធិរបស់ខ្លួននិងកាតព្វកិច្ចរបស់រដ្ឋាភិបាលនៅក្នុងការបម្រើប្រជាពលរដ្ឋព្រមទាំងបន្តផ្សព្វផ្សាយគោលនយោបាយនិងគោលការណ៍របស់គណៈបកឲ្យបានទូលំទូលាយបន្ថែមទៀតនិងចុងក្រោយគឺការបណ្ដុះយុវជនឲ្យក្លាយទៅជាអ្នកដឹកនាំល្អបាទលោកនាងកញ្ញាជាទីមេត្រីនៅមុនថ្ងៃបោះឆ្នោតអាជ្ញាធរកម្ពុជានៃគណៈបកកណ្ដាលអំណាចបានប្រើវិធីសាស្ត្រលួងលោមផងបង្ខំផងនិងគំរាមប្តឹងផងដើម្បីឲ្យពលរដ្ឋចេញទៅបោះឆ្នោតទោះបីជាគោចបដែលគេចោទថាលំអៀងទៅរកគណៈបកកណ្ដាលអំណាចនោះប្រកាសថាគណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងឆ្នោតភ្លុកទឹកភ្លុកដីយ៉ាងណាក៏ដោយចុះក៏គណៈបកកណ្ដាលអំណាចមួយនេះមិនទាន់អស់ចិត្តនឹងការគំរាមកំហែងនោះឡើយដោយសារតែប្រជាពលរដ្ឋរាយការណ៍មកថាអាជ្ញាធរនៅតែតាមស្រង់ឈ្មោះប្រជាពលរដ្ឋណាដែលមិនបានចេញទៅបោះឆ្នោតថែមទៀតផងប្រជាពលរដ្ឋអះអាងថាមេភូមិនិងប្រជាការពារមួយចំនួនកំពុងដើរប្រមូលឈ្មោះរបស់ប្រជាពលរដ្ឋនិងបានបង្ហាញឈ្មោះពលរដ្ឋដែលមិនទៅបោះឆ្នោតទាំងនោះតាមបណ្ដាញសង្គម Facebook ថែមទៀតបាទពីរដ្ឋធានី Washington លោកថនថារ៉ូរាយការណ៍ព័ត៌មាននេះក្រុមពលរដ្ឋដែលមិនបានទៅបោះឆ្នោតកំពុងបង្ហាញការព្រួយបារម្ភនៅពេលអាជ្ញាធរមូលដ្ឋានដើរប្រមូលឈ្មោះរបស់ពួកគេពួកគាត់ព្រួយបារម្ភថានៅពេលខាងមុខពួកគាត់នឹងមិនងាយស្រួលទទួលបានសេវាសាធារណៈពីអាជ្ញាធររបស់ខ្លួននោះទេពលរដ្ឋនៅភូមិធ្លោកសង្កាត់គោករកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញម្នាក់ដែលសូមមិនបញ្ចេញឈ្មោះដោយព្រួយបារម្ភពីសុខភាពរបស់ខ្លួនបានឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី31ខែកក្កដាថាមេភូមិនិងប្រជាការពារភូមិបានដើរស្រង់ឈ្មោះពលរដ្ឋដែលមិនទៅបោះឆ្នោតតាំងពីថ្ងៃបោះឆ្នោតម្ល៉េះពលរដ្ឋរូបនេះបានឲ្យដឹងទៀតថាមកដល់ពេលនេះក្រុមអាជ្ញាធរមូលដ្ឋានទាំងនោះបានដើរសង្កេតមើលពលរដ្ឋនៅតាមហាងកាហ្វេនិងនៅតាមផ្ទះដើម្បីតាមមើលម្រាមដៃអ្នកណាដែលប្រឡាក់ទឹកខ្មៅដើម្បីពួកគេងាយស្រួលក្នុងការកត់សម្គាល់ដើម្បីស្រង់ឈ្មោះព្រោះនៅក្នុងអាជីវកម្មគេមានរូបថតអញ្ចឹងគេតាមរយៈមានមេភូមិមេក្រុមអនុភូមិមានគេដើរតាមភូមិហ្មងគេដើរហៅចំណែកពលរដ្ឋនៅសង្កាត់គោករកាខណ្ឌព្រែកភ្នៅម្នាក់ទៀតដែលមិនបានទៅបោះឆ្នោតព្រោះគ្មានគណៈបកសង្គ្រោះជាតិចូលរួមប្រកួតប្រជែងនោះបានបង្ហាញការព្រួយបារម្ភថាអាជ្ញាធរមូលដ្ឋាននឹងរើសអើងរូបលោកដែលមិនបានទៅបោះឆ្នោតខ្ញុំយល់បើសិនជាកើតទៅជាប្រមូលឈ្មោះប្រមូលអីអ្នកដែលមិនទៅបោះអានេះគេហៅថាសម្ភារកំហែងដល់ធ្ងន់ធ្ងរព្រោះថាជាសិទ្ធិរបស់ប្រជាពលរដ្ឋម្នាក់មិនទៅបោះក៏ប្រសិទ្ធទៅបោះក៏ចិត្តការមុនបោះឆ្នោតអាណត្តិទី6មានមន្ត្រីគណៈបកប្រជាជនកម្ពុជាជាច្រើនរូបណាស់ព្រមមានពលរដ្ឋថាពលរដ្ឋដែលមិនបានប្រឡាក់ទឹកខ្មៅព្រោះមិនបានទៅបោះឆ្នោតគឺជាក្រុមឧទានក្បត់ជាតិប៉ុន្តែអ្នកធ្វើការខាងបោះឆ្នោតបានឲ្យដឹងថាការចោទប្រកាន់ពលរដ្ឋដែលមិនទៅបោះឆ្នោតថាជាក្រុមឧទានគឺជាការរំលោភច្បាប់អាស៊ីសេរីបានព្យាយាមសុំការបំភ្លឺពីមេភូមិធ្លោកសង្កាត់គោករកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញលោកហងស៊ីណាតដែលរងការចោទប្រកាន់នោះជាច្រើនដងប៉ុន្តែនៅពេលដែលអ្នករាយការណ៍ព័ត៌មានអាស៊ីសេរីសួរតាក់ទងពីមូលហេតុនៃការប្រមូលឈ្មោះពលរដ្ឋលោកមេភូមិបានចុចបិទទូរស័ព្ទមិនឆ្លើយតបវិញណាមេដៃមិញណានៃប្រមូលស្លាមនេះដែររីឯអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកវៃសានចាត់ទុកថាករណីមេភូមិដើរប្រមូលឈ្មោះរបស់ពលរដ្ឋមិនមែនជារឿងពុតនោះទេលោកថាគណៈបកប្រជាជនកម្ពុជាកំពុងអបអរនឹងជ័យជំនះរបស់ខ្លួនគ្មានអ្នកណាទៅដើរប្រមូលឈ្មោះអ្នកបោះឆ្នោតនោះទេវាអាណាប្រមូលទេគាត់ទៅឃើញធ្វើអីគេបោះឆ្នោតគេបុកគោរពរដ្ឋបាលជោគជ័យសុទ្ធសិទ្ធិជ្រេញណាទៅរករឿងគាត់
ហើយណាទៅស្រង់ទៅថាត់តែស្អីគេទៅលេងរវល់ហើយគេគិតតែឥឡូវគេកំពុងតែជប់លៀងណាមានពេលណាទៅសកត់ឈ្មោះគាត់ប្រភពសមមិនបញ្ចេញឈ្មោះដដែលអះអាងទៀតថាអាជ្ញាធរមូលដ្ឋានដែលដើរប្រមូលឈ្មោះពលរដ្ឋនៅពេលនេះកើតឡើងស្ទើរគ្រប់ភូមិនៅក្នុងមូលដ្ឋានរបស់លោកប៉ុន្តែក្នុងចំណោមនោះមានតែមេភូមិធ្លកសង្កាត់គោករកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញឈ្មោះហងស៊ីណាតបានបង្ហាញបញ្ជីនេះជាសាធារណៈតាមបណ្ដាញសង្គម Facebook ដូចគ្នាទៅនឹងការឲ្យដឹងរបស់ពលរដ្ឋបែបនេះមានម្ចាស់ករណី Facebook មួយឈ្មោះស៊ីណាតបានបង្ហោះរូបថតបញ្ជីពលរដ្ឋដែលមិនទៅបោះឆ្នោតនៅក្នុងបញ្ជីនោះសរសេរថាឈ្មោះនៅភូមិធ្លកអត់ទៅបោះឆ្នោតមន្ត្រីជាន់ខ្ពស់នៃអង្គការសិទ្ធិមនុស្សលីកាដូលោកអ៊ុំសំអាតយល់ថាបើមានករណីដោយពលរដ្ឋលើកឡើងនោះគឺជាការគំរាមកំហែងទៅលើសិទ្ធិរបស់ពលរដ្ឋលោកបន្តថាពលរដ្ឋទៅបោះឆ្នោតឬមិនទៅបោះឆ្នោតគឺជាសិទ្ធិរបស់ពួកគេក្នុងការសម្រេចចិត្តការដើរធ្វើទង្វើណាមួយដែលធ្វើឲ្យប្រជាពលរដ្ឋនាំឲ្យមានការភ័យខ្លាចអានឹងវាធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់ពលរដ្ឋតែបានពីព្រោះជាធម្មតាមិនត្រីសាធារណៈគាត់ត្រូវតែបំរើផលប្រយោជន៍សាធារណៈគណៈបកប្រជាជនកម្ពុជារងការចាប់ប្រកាន់ប្រើប្រាស់គ្រប់មធ្យោបាយឲ្យពលរដ្ឋទៅបោះឆ្នោតគណៈបកនេះបានរំលាយគណៈបកសង្គ្រោះជាតិចាប់ប្រធានគណៈបកនេះដាក់ពន្ធនាគារទោះបីជាគណៈកម្មការជាតិរៀបចំការបោះឆ្នោតនិងគណៈបកកណ្ដាលអំណាចបានឲ្យដឹងថាមានពលរដ្ឋលើលប់គឺ 80% ចេញទៅបោះឆ្នោតក្តីគណៈបកប្រឆាំងនិងអ្នកឃ្លាំមើលមិនជឿជាក់លើការអះអាងនេះទេចំណែកក្រមប្រទេសសេរីបានចេញសេចក្តីថ្លែងការណ៍របស់ខ្លួនជាបន្តបន្ទាប់មិនទទួលស្គាល់ការបោះឆ្នោតនៅថ្ងៃទី29កក្កដានៅកម្ពុជានោះទេខ្ញុំបាទថនតារ៉ូអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងកំពុងតាមដានស្រាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចក្រភពអង់គ្លេសបានជំរុញឲ្យរបបលោកហ៊ុនសែនបង្កើតបរិយាកាសប្រជាធិបតេយ្យមួយដែលមានដំណើរការសមស្របឡើងវិញនិងបង្ហាញនៅការបញ្ញាចិត្តដល់ពលរដ្ឋកម្ពុជាដោយសូមឲ្យលុបចោលរាល់ការរដ្ឋបិទផ្នែកនយោបាយនិងសេរីភាពប្រព័ន្ធផ្សព្វផ្សាយប្រតិកម្មរបស់ចក្រភពអង់គ្លេសនេះធ្វើឡើង2ថ្ងៃក្រោយពេលដែលរបបក្រុងភ្នំពេញរៀបចំការបោះឆ្នោតជាតិដ៏ចម្រូងចម្រាសដែលត្រូវបានសហគមន៍អន្តរជាតិចាត់ទុកថាជាការបោះឆ្នោតคล้ายៗនិងបានថ្កោលទោសព្រមទាំងប្រកាសមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនោះថែមទៀតផងមន្ត្រីទទួលបន្ទុកកិច្ចការអាស៊ីនិងប៉ាស៊ីហ្វិកលោក Mark Field ថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍មួយចេញផ្សាយកាលពីថ្ងៃទី31កក្កដាម្សិលមិញនេះថាការបោះឆ្នោតជាតិនេះត្រូវបានធ្វើឲ្យអន្តរាយដោយអាជ្ញាធររបបក្រុងភ្នំពេញតាំងពីមុនការចាប់ផ្ដើមយុទ្ធនាការឃោសនារោគសម្លេងឆ្នោតមកម្លេះហើយការនេះបណ្ដាលឲ្យការបោះឆ្នោតនេះធ្វើឡើងដោយមិនយុត្តិធម៌និងមិនអាចជឿទុកចិត្តបានលោក Macfield បន្តថាសក្តានុពលសម្រាប់ការបោះឆ្នោតមួយដែលស្របច្បាប់សេរីនិងយុត្តិធម៌ត្រូវបានធ្វើឲ្យខូចខាតនៅពេលដែលគណៈបកសង្គ្រោះជាតិត្រូវបានរំលាយចោលកាលពីខែវិច្ឆិកាឆ្នាំ2017លោកគូបញ្ជាក់ត្រង់ៗថាអាជ្ញាធររបបលោកហ៊ុនសែនបានបង្ហាញឲ្យគេឯងឃើញពីការបដិសេធចោលនៃគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកមួយដែលដំណើរការតាមរយៈការរំលាយគណៈបកប្រឆាំងចាប់ប្រធានគណៈបកនេះគឺលោកកំសខាដាក់ពន្ធនាគារនិងហាម5មន្ត្រីគណៈបកនេះចំនួន118រូបមិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំនិងការបង្ក្រាបមកលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាដើមរដ្ឋាភិបាលចក្រភពអង់គ្លេសគូបញ្ជាក់ថាការបោះឆ្នោតនេះពុំមានគណៈបកប្រឆាំងគួរឲ្យជឿទុកចិត្តបាននិងឱកាសសមស្របដើម្បីប្រកួតប្រជែងជាមួយនឹងគណៈបកកណ្ដាលអំណាចនោះទេសេចក្តីថ្លែងការណ៍ដដែលនេះបិទបញ្ចប់ដោយសង្កត់ធ្ងន់ថានៅក្នុងលទ្ធិប្រជាធិបតេយ្យពិតប្រាកដគ្មានរដ្ឋាភិបាលណាមួយមានសិទ្ធិជ្រើសរើសគណៈបកប្រឆាំងដោយខ្លួនឯងនោះទេបាននៅក្រៅការបោះឆ្នោតដ៏ចម្រូងចម្រាសនៅកម្ពុជាដែលគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនប្រកាសថាទទួលបានជ័យជំនះយ៉ាងត្រចះត្រចង់ទៅដល់125អាសនៈខណៈដែលគ្មានគូប្រជែងពិតប្រាកដគ្មានឡើយពាក្យពេចន៍ឬសារអបអរសាទរពីក្រមប្រទេសខាងលិចផ្ទុយទៅវិញសេចក្តីថ្លែងការណ៍ថ្កោលទោសនិងសម្ដែងក្តីបារម្ភជុំវិញលទ្ធផលនៃការបោះឆ្នោតនេះបានធ្លាក់មកជាហូរហែជុំទិសធ្វើជាកាដូឲ្យគណៈបកឈ្នះឆ្នោតដែលត្រូវសហគមន៍អន្តរជាតិចាត់ទុកថាជាការបោះឆ្នោតคล้ายៗនោះបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធជុំវិញបញ្ហានេះបាទលោកនាងជាទីមេត្រីងាកមកព័ត៌មានពាក់ព័ន្ធជាមួយនឹងសកម្មជនដីធ្លីវិញម្ដងសកម្មជនបឹងកក់អ្នកស្រីទេពនីបានជាប់ពន្ធនាគារអស់រយៈពេល2ឆ្នាំមកហើយគិតមកត្រឹមថ្ងៃទី15ខែសីហាស្អែកនេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ស្នើឲ្យអាជ្ញាធរអនុញ្ញាតឲ្យអ្នកស្រីរួចចេញពីការឃុំខ្លួនដើម្បីអាចទៅជួបជុំគ្រួសាររបស់អ្នកស្រីវិញលោកយុនសាមៀនរាយការណ៍ជុំវិញព័ត៌មាននេះ
នាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson មានប្រសាសន៍ថាអាជ្ញាធរនៃរបបលោកហ៊ុនសែនល្មមទម្លាក់ចោលការចោទប្រកាន់និងដោះលែងអ្នកស្រីទេពនីឲ្យមានសេរីភាពឡើងវិញហើយដោយសារតែករណីឃាត់ខ្លួនអ្នកស្រីជាករណីនយោបាយទាំងស្រុងលោកបន្តថាសំណុំរឿងអ្នកស្រីទេពនីនេះជាករណីមួយក្នុងចំណោមករណីខុសឆ្គងជាច្រើនទៀតដែលអាជ្ញាធរបានប្រើប្រាស់ប្រព័ន្ធយុត្តិធម៌ទាំងបំពានដើម្បីវាយប្រហារនិងចាប់ខ្លួនសកម្មជនការពារសិទ្ធិមនុស្សដាក់ពន្ធនាគារក្នុងគោលបំណងដើម្បីបញ្ឈប់សកម្មភាពតវ៉ារបស់សកម្មជនតំបន់បង្កក់លោក Phil Robertson បន្តថាការផ្ដល់សេរីភាពឲ្យអ្នកស្រីទេពនីនឹងធ្វើឲ្យសហគមន៍អន្តរជាតិស្វាគមន៍ Charges against her are bogus. The convictions are bogus. ការចោទប្រកាន់លើអ្នកស្រីទេវនីគឺជាការចោទប្រកាន់ដោយប្រឌិតទាំងស្រុងនេះជាកិច្ចខិតខំប្រឹងប្រែងរបស់លោកហ៊ុនសែនដើម្បីចាប់ខ្លួនសកម្មជនឆ្នើមដាក់ពន្ធនាគារយើងមិនឃើញការកាត់ទោសរបស់អ្នកស្រីទេវនីឈរលើមូលដ្ឋាននៃការកាត់ទោសមួយដោយមានភាពយុត្តិធម៌និងសេរីនោះទេម្ចាស់ពានរង្វាន់ភាពជាអ្នកដឹកនាំពិភពលោកឆ្នាំ2013នៃអង្គការ Vital Voices អ្នកស្រីទេពនីត្រូវបានតុលាការគ្រប់ជាន់ថ្នាក់នៃរបបលោកហ៊ុនសែនកាត់ទោសឲ្យជាប់ពន្ធនាគារ2ឆ្នាំកន្លះនិងពិន័យជាប្រាក់ចំនួន14លានរៀលពាក់ព័ន្ធនឹងសំណុំរឿងហិង្សាលើសន្តិសុខសាលាខណ្ឌដូនពេញប្រព្រឹត្តទៅនៅក្បែរផ្ទះលោកហ៊ុនសែនកាលពីឆ្នាំ2013កន្លងទៅអ្នកស្រីទេពនីត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនកាលពីឆ្នាំ2016គណៈអ្នកស្រីនិងសកម្មជនដីធ្លីតំបន់បង្កក់មួយចំនួនទៀតកំពុងធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅទាមទារឲ្យមានការដោះលែងមន្ត្រីអាត់ហុកចំនួន4រូបនិងលោកនីចរិយាអគ្គលេខាធិការរងនៃកោជបព្រមទាំងជំរុញឲ្យរបបក្រុងភ្នំពេញវែកមុខរកឃាតករពិតនៅពីក្រោយឃាតកម្មលើបណ្ឌិតកែមលីប្រធានគ្រប់គ្រងការិយាល័យឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតថ្លែងថាអ្នកស្រីទេពនីជាសកម្មជនការពារសិទ្ធិមនុស្សនិងដីធ្លីដ៏ឆ្នើមមួយដែលហ៊ានចេញមុខការពារផលប្រយោជន៍របស់សហគមន៍បង្កក់និងរឿងអយុត្តិធម៌សង្គមផ្សេងទៀតក៏ប៉ុន្តែសកម្មភាពទាំងនេះបែរជាត្រូវគេលាបពណ៌ថាជាការបម្រើនយោបាយគណៈបកប្រឆាំងទៅវិញលោកថាការជាប់ពន្ធនាគាររយៈពេល2ឆ្នាំមកនេះល្មមគ្រប់គ្រាន់ហើយដែលតុលាការគួរតែពិចារណាដោះលែងអ្នកស្រីឲ្យមានសេរីភាពវិញដើម្បីបានទៅជួបជុំគ្រួសារនិងដើម្បីកុំឲ្យមានការរិះគន់អំពីភាពអយុត្តិធម៌ក្នុងសំណុំរឿងនេះបន្តទៅទៀតបើយើងមើលទៅគាត់ធ្វើការដើម្បីការពារដីធ្លីនិងកិច្ចការពារសិទ្ធិមនុស្សប៉ុណ្ណោះទេអញ្ចឹងមកដល់ពេលនេះយើងលំមទៅដល់ពេលឈប់លាពណ៌ដាក់គ្នាហើយតែតែគិតគូរអំពីការពង្រឹងយន្តការទាក់ទងទៅកិច្ចការពារសិទ្ធិមនុស្សឬអ្នកការពារសិទ្ធិមនុស្សហ្នឹងហើយទី2ត្រូវតែពង្រឹងការអនុវត្តច្បាប់ឬក៏ប្រព័ន្ធយុត្តិធម៌នៅកម្ពុជាយើងហ្នឹងដើម្បីកុំឲ្យមានការរិះគន់ជាបន្តទៅទៀតទាក់ទងនឹងភាពអយុត្តិធម៌ឬក៏ប្រព័ន្ធយុត្តិធម៌ឬប្រព័ន្ធច្បាប់នៅក្នុងប្រទេសកម្ពុជាយើងនឹងបានក្រៅពីរឿងហិង្សាក្បែរផ្ទះលោកហ៊ុនសែនអ្នកស្រីទេពនីក៏កំពុងប្រឈមនឹងសំណុំរឿងជាច្រើនផ្សេងទៀតដែរតែសំណុំរឿងខ្លះត្រូវកាត់ទោសរួចហើយក្តីនិងខ្លះទៀតកំពុងស្ថិតនៅក្នុងដៃរបស់តុលាការសំណុំរឿងទាំងនោះសុទ្ធសឹងតែផ្ដើមចេញពីការទាមទាររកដំណោះស្រាយដោយសន្តិវិធីជុំវិញបញ្ហាដីធ្លីនិងភាពអយុត្តិធម៌សង្គមនៅថ្ងៃទី24សីហាសប្តាហ៍ក្រោយនេះអ្នកស្រីទេពនីនិងសកម្មជនបង្កក់មួយចំនួនទៀតក៏ត្រូវបានតុលាការក្រុងភ្នំពេញក៏ហៅឲ្យចូលខ្លួនក្នុងសវនាការជំនុំជម្រះក្នុងសំណុំរឿងដាច់ដライមួយទៀតគឺសំណុំរឿងជាប្រមាថជាសាធារណៈនិងគំរាមថានឹងសម្លាប់ប្រព្រឹត្តទៅកាលពីឆ្នាំ2012កន្លងទៅមន្ត្រីសិទ្ធិមនុស្សអន្តរជាតិដដែលនេះបន្តថាការដាក់ទោសអ្នកស្រីទេពនីនិងសកម្មជនដទៃទៀតនោះគឺជាការរំលោភបំពានសិទ្ធិសេរីភាពក្នុងការប្រមូលផ្ដុំនិងការជួបជុំដោយសន្តិវិធីព្រមទាំងសិទ្ធិទទួលបានការជំនុំជម្រះដោយស្មារតីដែលមានចែងក្នុងរដ្ឋធម្មនុញ្ញកម្ពុជានិងមានចែងក្នុងកតិសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដែលកម្ពុជាជាភាគីហត្ថលេខីស្រាប់លោក Phil Robertson ស្នើឲ្យរដ្ឋាភិបាលបរទេសនិងម្ចាស់ជំនួយរបស់កម្ពុជាចាត់ទុកករណីអ្នកស្រីទេពនីនេះជារឿងសំខាន់ដើម្បីទាមទារឲ្យមានការដោះលែងអ្នកស្រីនិងអ្នកទោសនយោបាយដទៃទៀតខ្ញុំយុនសាមៀនអាស៊ីសេរីរដ្ឋធានី Washington